បាទសួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំនៅក្នុងវីដេអូនេះគឺខ្ញុំនឹងមកបង្ហាញអ្នកនរគ្នាទៅទៅនឹងធ្វើ clipping ណានៅក្នុង Adobe Illustrator អញ្ចឹងកុំអត់ខាតពេលយូរយើងចូលទៅតាមអនុវត្តរបស់គ្នាអញ្ចឹងជាដំបូងគឺខ្ញុំមានរូប image មួយគឺ image នេះវាលក្ខណៈ lighting អញ្ចឹងខ្ញុំចង់យក image ហ្នឹងបញ្ចូលជាមួយនៅក្នុងទឹកអក្សរនេះអូខេអញ្ចឹងយើងចូលទៅតាមអនុវត្តរបស់គ្នាខ្ញុំធ្វើសាមីអញ្ចឹងខ្ញុំលុប background ចាញ់អញ្ចឹងខ្ញុំធ្វើការយកធូរមួយឈ្មោះថា title យកមកសរសេរអញ្ចឹងខ្ញុំសរសេរថា light theme image អូខេវារៀងតូចអញ្ចឹងខ្ញុំធ្វើការ zoom វាធំអញ្ចឹងទៅដែរអ្នកនរគ្នាធ្វើការទាញតិចយើងនេះតិចអសយើងហ្នឹងចូលទាញវាធំអញ្ចឹងធ្វើការចុច shift ផងដើម្បីកុំឲ្យតិចអសយើងហ្នឹងវាមានការប្រែប្រួលនៅត្រង់ទ្រាយបើយើងអត់ប្រើប្រាស់ shift អូខេអញ្ចឹងខ្ញុំធ្វើការ draw background សិនខ្ញុំចូលទៅកាន់ browser ហើយខ្ញុំធ្វើការនេះខ្ញុំយក background ហ្នឹងអូខេខ្ញុំ copy មកអញ្ចឹងខ្ញុំយកវីដេអូនេះទៅក្រោយចុចមកស្ដាំចុច rename ហើយ send to back អូខេខ្ញុំប្រូមកតែមិនយេធំតិចអញ្ចឹងធ្វើការទុកស៊ីបជាប់អូខេអញ្ចឹងខ្ញុំធ្វើការដូរព្រោះអសហើយខ្ញុំទីវាធំហ្នឹងអញ្ចឹងជំហានបន្ទាប់ទៀតខ្ញុំយក image នេះបញ្ចូលជាមួយក្នុងតិចនេះអញ្ចឹងអញ្ចឹងធ្វើការ select ទាំងតិចហើយនឹងអក្សរអញ្ចឹងខ្ញុំធ្វើការ select ទាំងពីរហើយអញ្ចឹងបន្ទាប់ទៀតយើងចូលទៅកាន់ option ហើយយើងអូសរមើលពាក្យថា clip image នេះ clip image អញ្ចឹងយើងយក image អូខេអូខេអញ្ចឹងវាបានតិចហ្នឹងចូលទៅកាន់នៅក្នុង image ហ្នឹងចូលទៅកាន់តិចអក្សរបានយ៉ាងហ្នឹងគឺវាចូលប្រសពសាច់ជាមួយគ្នាអញ្ចឹងវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេតទៅនឹងការធ្វើ clipping map របស់យើងនេះហើយនឹងតិចអក្សរអរគុណសម្រាប់ការទស្សនារបស់អ្នកទាំងនេះកុំភ្លេចចូលចុច subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានការលើកថ្មីៗតទៅនឹងការពិភាក្សានិងការកាត់តវីដេអូបន្តអរគុណនិងជម្រាបលា